លំអោនកាយគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសូមជូនដំណឹងក្តៅក្តៅតេតិនជាមួយនឹងកកដាសុភ័ណ្ឌបានប្រកាសថាខ្លួនបានឆ្លងជំងឺ COVID-19 ហើយនេះគឺជារឿងរ៉ាវមួយគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនយើងឃើញថាកាលពីថ្ងៃទី12ខែមីនាឆ្នាំ2020កន្លងទៅបាទកកដាសុភ័ណ្ឌនឹងទើបតែទៅចូលរួមពិធីមង្គលការគេមួយឥឡូវនេះថ្ងៃទី14ក៏បានប្រកាសថាខ្លួនបានឆ្លងជំងឺ COVID-19 ទៅហើយបាទអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់តកតងជាមួយនឹងការប្រកាសព័ត៌មានរបស់កកដាសុភ័ណ្ឌដែលជាអតីតព្រះសង្ឃមួយអង្គបាទថាជាការពិតឬក៏យ៉ាងណាសូមប្រិយមិត្តទាំងអស់គ្នាតាមដានព័ត៌មានលម្អិតដូចតទៅបាទតាមរយៈគណនី Facebook របស់កកដាសុភ័ណ្ឌបានធ្វើការផុសកាលពី1ម៉ោងមុនបានផុសផងដែរថា Update My Heartបាទខ្ញុំកកដាសុភ័ណ្ឌបានទទួលលទ្ធផលពីគ្រូពេទ្យថាខ្ញុំបានបាទខ្ញុំ positive បាទមានន័យថាផ្ទុកមេរោគ COVID-19 នេះពិតមែនហើយអ្វីដែលមិននឹកស្មានដល់បានកើតឡើងហើយឥឡូវនេះខ្ញុំបានធ្វើតាមការណែនាំរបស់គ្រូពេទ្យនិងពង្រឹងស្មារតីឲ្យបានល្អរងចាំការព្យាបាលសូមទោសអ្នករាល់គ្នាផងបាទខ្ញុំមិនមកពិនិត្យខ្ញុំកិច្ចវេបាទវាគឺជារឿងមិនល្អនោះទេសូមចិត្តឲ្យអ្នកទាំងអស់គ្នាជាខ្ញុំបាទសូមទោសមិត្តភ័ក្តិនិងអ្នករាប់អានដែលខ្ញុំបាទដែលខ្ញុំនាំទុកឲ្យសូមមេត្តាទៅពិនិត្យសុខភាពដែលនៅចិត្តនិងស្ដាប់ការណែនាំបាទរបស់រដ្ឋាភិបាលបាទរាជរដ្ឋាភិបាលកុំឲ្យខ្ញុំបាទកុំឲ្យស្ដាយក្រោយដូចខ្ញុំបាទនេះគឺជាការផុសរបស់កកដាសុភ័ណ្ឌនៅលើគណនី Facebook កាលពីជាង1ម៉ោងមុននេះបាទតកតងជាមួយនឹងការប្រកាសថាខ្លួននឹងបានឆ្លងជំងឺ COVID-19 បាទអញ្ចឹងយើងឃើញហើយដោយសារតែមានអាការៈក្តៅខ្លួនបាត់មិនស្រួលនៅក្នុងខ្លួនហ្នឹងកកដាសុភ័ណ្ឌហ្នឹងក៏បានទៅយកសម្ណាក់ទៅធ្វើតេស្តបាទរោគមេរោគ COVID ថាសង្ស័យថាខ្លួនហ្នឹងអាចនឹងកើត COVID អញ្ចឹងការសង្ស័យរបស់ខ្លួនហ្នឹងគឺពិតប្រាកដមែននៅពេលដែលបានយកទៅធ្វើតេស្តបាត់នៅបាទឲ្យគេធ្វើតេស្តទៅគឺឃើញលទ្ធផលគឺវិជ្ជមានពិតមែនយើងឃើញថាកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021បាទកកដាសុភ័ណ្ឌក៏បានទៅចូលរួមពិធីមង្គលការគេមួយផងដែរបាទមិនដឹងថានៅទីណាទេបាទតាមការផុសរបស់កកដាសុភ័ណ្ឌគឺនៅផ្សារអង្គសឹងបាទការផ្សារអង្គសឹងនៅម្ដុំណាទេបាទអញ្ចឹងយើងឃើញហើយតកតងជាមួយនឹងការផុសនេះគឺដឹកដៃកូនកំមុំបាទស្និទ្ធស្នាលមិនដឹងថាមនុស្សប្រមាណអ្នកទេដែលមានការប៉ះពាល់ឬក៏នៅក្បែរកកដាសុភ័ណ្ឌអញ្ចឹងសង្ឃឹមថាកូនកំមុំកូនកំឡោះឪពុកម្ដាយសាច់ញាតិបងប្អូនដែលបានចូលរួមពិធីមង្គលការហ្នឹងគឺគួរតែមានការតាមដាននៅសុខភាពខ្លួនឯងបើសិនជាមានអាការៈមិនស្រួលបាទគួរតែទៅធ្វើតេស្តបាទរោគ COVID-19 នៅព្រោះថាយើងមិនអាចមើលឃើញទេបាទដោយសារតែកកដាសុភ័ណ្ឌហ្នឹងគឺបានទៅចូលរួមពិធីមង្គលការហ្នឹងកាលពីថ្ងៃទី12កន្លងទៅអញ្ចឹងអាចនឹងមានការឆ្លងរីករាលដាលបាទទៅដល់មនុស្សនៅក្បែរខ្លួនឬក៏ប៉ះពាល់ផ្ទាល់ដល់ជាមួយនឹងកកដាសុភ័ណ្ឌនឹងឯងអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូក៏ដូចជាដំណឹងមួយនេះហើយបានចូលរួមពិធីមង្គលការជួបនឹងកកដាសុភ័ណ្ឌបាទសូមទៅធ្វើតេស្តរោគវីរុស COVID-19 ទាំងអស់គ្នាបាទដើម្បីព្យាបាលតាន់ពេលវេលាបាទចុះយើងឃើញហើយនេះគឺជាការប្រកាសផ្ទាល់ច្បាស់ច្បាស់តែម្ដងបាទពី account Facebook របស់កកដាសុភ័ណ្ឌដែលបានប្រកាសថាខ្លួននឹងបានឆ្លងជំងឺ COVID-19 ពិតប្រាកដដូច្នេះបាទសរុបសេចក្តីបាទនៅក្នុងការឆ្លងនៅក្នុងថ្ងៃនេះបាទតាមការផុសរបស់ខាងក្រសួងសុខាភិបាលបាទមានការឆ្លងថ្មីបាទរហូតទៅដល់បាទ41នាក់បាទអ្នកឆ្លងថ្មីនឹងចំនួន41នាក់ហើយបាទសរុបបាទអ្នកឆ្លងទាំងអស់ទូទាំងប្រទេសបាទតាំងពីកើតរហូតមកដល់ពេលនេះបាទរហូតទៅដល់1305នាក់ហើយមានចំនួនស្រី550នាក់ចំនួនមនុស្សប្រុសនឹងគឺ755នាក់អញ្ចឹងនេះគឺជារឿងរ៉ាវតាក់ទងជាមួយនឹងរឿងរ៉ាវ COVID-19 ហើយបើគិតមកទល់ពេលនេះគឺមានអ្នកស្លាប់ម្នាក់ហើយបាទតាក់ទងជាមួយនឹង COVID នៅក្នុងប្រទេសកម្ពុជាយើងការស្លាប់ហ្នឹងគឺតាំងពីថ្ងៃទី11ខែមីនាឆ្នាំ2021មកម្ល៉េះដូច្នេះរឿងរ៉ាវព័ត៌មានតាក់ទងជាមួយនឹងដំណឹងថ្មីបាទយើងខ្ញុំក៏ធ្វើការបញ្ចប់ព័ត៌មានអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្តបន្តបាទថ្មីៗបន្តទៀតពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា